ត្រូវស្រេចចុងចិត្តទេមេត្រីឯកឧត្តមគតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានបង្ហើបឲ្យដឹងថាមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធទាំងអស់ដែលទទួលបានការតែងតាំងជាទីប្រឹក្សាឬជំនួយការកន្លងមកនឹងត្រូវធ្វើកំណែទម្រង់ឡើងវិញបើចង់យកទីប្រឹក្សាឬជំនួយការមានឋានៈស្មើត្រូវព្យួរក្របខណ្ឌតែបើចង់រក្សាក្របខណ្ឌមិនទទួលបានឋានៈស្មើនោះឡើយ អាយ៉ាដាំកតេតេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី1ខែកញ្ញាឆ្នាំ2021បានថ្លែងបង្ហើបឲ្យដឹងថានាពេលខាងមុខនឹងមានព្រឹត្តិការណ៍ថ្មីមួយស្ដីពីការតែងតាំងតួនាទីជាទីប្រឹក្សានិងជំនួយការរបស់នាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីនិងតាមបណ្ដាក្រសួងស្ថាប័ននានាដោយមន្ត្រីរាជការស៊ីវិលនិងកងកម្លាំងប្រដាប់អាវុធដែលត្រូវបានតែងតាំងជា
Panam, Mantraban Daltana Smile, Tit Nutti, Good Tok Tatu, Nitti, Jitti Prexa, Richum Nui Capano. I your dam the Jurat Montre, Bantlain Tak and Dong Tel, Capadalto Nitti, Jitti Prexa, Richum Nui Cat, Fuban Lo Hai, Dam by Chica, Lictor Chet, Pontai, Comin Panyaha, Mujum Nun, Dal Papua, Daltam Naka, Kangi, Daisa, Taikon Nomok, Montre, Dichkakla, Mintu Nitti, Tram Apibal, Ronkan, Titana Smile, Rat Montre, Rimontre, Mintu Nitti, Tram Anukarjalai, Pontai Mintanasma, Anu Rodlikatika Chidam, Tamkulka Padal Tamkulka, Capital Tuniti, Chiti Prexa, Richum Nuka Mintanasmani, Manaui Minka Papual, Kangi Knungs Tabanute, Pontaika and Vodjas Dine, Tfur Papual Aram, Nunka Dagnom Banji. Champuka, Samratni, Ayodaman Dutton Manet, Bansom Kajogjul, Dalnet Dalmin Tuniti, Chiti Prexa, Richum Nuka, Dal Dijorat Tapi Bal, Tretet for Kapia Cat, Dumbai Tinianaka Lukta Chet, Diamond Eye Papual, Dal Pal Prajaj Room, Catline Roba Ayodaman Dut for Lanknung Aka, Joshub Sunday. ដំណើរជាមួយកម្មករនយោបាយចិត្តសរុបចិត្ត 20000នាក់ទៀតមកពីរោងចក្រសហគ្រាសនានានៅក្នុងក្រុងតាខ្មាត់ខេត្តកណ្ដាលឯកឧត្តមនាយករដ្ឋមន្ត្រីបានថ្លែងយ៉ាងដូចនេះថាកន្លងទៅការរៀបចំទីប្រឹក្សាតំណែងទីប្រឹក្សាជំនួយការតំណែងនយោបាយកន្លងទៅយើងធ្វើដើម្បីផ្ដល់ការទុកចិត្តនិងការលើកកិត្តិយសជូនមន្ត្រី Young man, Young men and no canak, and no car light and atma, and no rally car the car, doll but chum to make. Tam cold car, good young man, oi, mean car, papa, yot, and look, no good sabbat, but tied and watch us live with papa around the car of Dovichi. Kalong tung, any, now yah, look yak about your room. Kumin, look on yah, now yah, and that's my robin tree. Young men may to be. Die a cobbler ball, but Tian car lie may to be to not the edge of Lomoy Gate and that's my name, Rolly Cardica. The told you, Moy McCanty. Young men, Catrutra. Young with four, I pass balls at all card of dog young tea. Can I clap or chira? Young young throw some bright for Cavacat. ដើម្បីធានានៅការលើកទឹកចិត្តនៅបន្តធ្វើប៉ុន្តែកុំឲ្យប៉ះពាល់ផលប្រយោជន៍នោះនៅក្នុងស្ថាប័នហើយខ្ញុំសូមការយោគយល់អំពីបណ្ដាឯកឧត្តមលោកជំទាវអស់លោកលោកស្រីដែលអាចត្រូវការប៉ះពាល់តែយើងធ្វើនេះគឺជ្រើសយកអភិការពួយដើម្បីយើងប្រោះយើងធ្វើការកែសម្រួលការតែងតាំងនេះ ចំពោះមន្ត្រីរាជការស៊ីវិលមន្ត្រីនគរបាលជាតិយូធិនដែលកំពុងនៅក្នុងក្របខណ្ឌដែលកន្លងទៅអាចទទួលជាទីប្រឹក្សាឬជំនួយការឋានៈស្មើនេះស្មើនោះយើងសូមលោក
ពេលដែលរឹសនេះដំបូងឡើយយើងមានជម្រើស2ជម្រើសមួយតើយើងត្រូវទុករក្សាដដែលឬទេមិនបាច់ធ្វើអីទេសบายហើយសុខដុមរមនាហើយសบายចិត្តផ្ដាល់ប៉ុន្តែវាពាក់ព័ន្ធទៅដល់ប្រសិទ្ធភាពដឹកនាំស្ថាប័នអញ្ចឹងជម្រើសមួយទៀតគឺអាកាត់តែម្ដងអ្នកដែលមន្ត្រីរាជការស៊ីវិលកងកម្លាំងប្រដាប់អាវុធមិនអោយតែតាំងជាទីប្រឹក្សាឬជំនួយការទេជម្រើសនេះគឺយើងដាច់ផឹងមួយប៉ុន្តែខ្ញុំសម្រេចយកជម្រើសទី3ជម្រើសឈ្នះឈ្នះមន្ត្រីការតែងតាំងទីប្រឹក្សានិងជំនួយការរបស់នាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីឬក្រសួងស្ថាប័នអាចនៅបន្តធ្វើចំពោះមន្ត្រីរាជការស៊ីវិលកងកម្លាំងប្រដាប់អាវុធប៉ុន្តែគាត់មានជម្រើស2បើគាត់ចង់បានងារជារដ្ឋលេខាធិការជាឋានៈស្មើគាត់ត្រូវដាក់ក្រៅក្របខណ្ឌការងាររបស់គាត់បានន័យថាគាត់លែងជាប្រធានយុគឋានអីទៀតហើយគាត់ត្រូវឡើងមកធ្វើទីប្រឹក្សាឋានៈស្មើរដ្ឋមន្ត្រីឬរដ្ឋលេខាធិការតែបើគាត់ចង់រក្សាប្រអប់គាត់សូមឲ្យគាត់យកតែទីប្រឹក្សាបានហើយដោយមិនមានឋានៈស្មើអញ្ចឹងនៅតែផ្ដល់ឱកាសលើកទឹកចិត្តឲ្យគាត់អាចជាទីប្រឹក្សាក្រសួងទីអីដែលជាទីផ្ដល់នៅក្នុងការលើកទឹកចិត្តប៉ុន្តែសូមអត់មានឋានៈស្មើទៅទីយើងអត់មាននាយទាហានម្នាក់វរៈសណៃតូឋានៈស្មើអគ្គនាយកទេឬមួយវរៈសណៃតូឋានៈស្មើឧត្តមសណៃមកអនុរដ្ឋលេខាធិការទីចឹងទៅដឹកនាំស្ថាប័នពិបាកយើងសុំឲ្យគាត់រើសមួយចំពោះមន្ត្រីក្របខណ្ឌនយោបាយដែលគាត់មិននៅក្នុងក្របខណ្ឌរាជការក្នុងស្ថាប័នកងកម្លាំងប្រដាប់អាវុធដែលដាក់ក្រៅក្របខណ្ឌគាត់មិននៅក្នុងស្ថាប័នតួនាទីនេះនោះទេឬគាត់ក៏មានតួនាទីនយោបាយក្នុងក្រសួងស្ថាប័នហើយដូចជារដ្ឋលេខាធិការនោះដែរគាត់អាចទទួលជាទីប្រឹក្សាឋានៈដឹកនាំឬអីបន្ថែមហើយអាចឲ្យឋានៈស្មើបានយើងយកការកាត់នេះបណ្ន័យថាម៉េចអ្នកដែលធ្លាប់បាន2ឥឡូវត្រូវរើសអ្នកដែលធ្លាប់បាន3ត្រូវរើស2ពីមុនគាត់ជាប្រធាននាយកដ្ឋានគាត់ជាទីប្រឹក្សានាយករដ្ឋមន្ត្រីគាត់ឋានៈស្មើនឹងរដ្ឋមន្ត្រីទៀតអញ្ចឹងគាត់បាន3ឥឡូវឲ្យរើសយក2តើគាត់យករើសជាប្រធាននាយកដ្ឋានឬគាត់យករើសជាឋានៈស្មើរដ្ឋមន្ត្រីតែទីប្រឹក្សានៅឲ្យទៅដែរជំនួយការឲ្យទៅដែរធ្វើយ៉ាងនេះដើម្បីយើងធានាផ្ដល់នៅអធិភាពផ្ដល់នៅគេហៅថាយុទ្ធតិធនឹងការលើកទឹកចិត្តកម្រិតតាមួយឲ្យគាត់ចំណាប់មន្ត្រីដែលកំពុងធ្វើការនៅក្នុងក្របខ័ណ្ឌចំពោះអ្នកក្រៅក្របខ័ណ្ឌខ្ញុំត្រឡប់ទៅវិញគឺគាត់អាចទទួលបានដោយពីមុនតែងតាំងជាទីប្រឹក្សាជាជំនួយការឋានៈស្មើអីអត់អីទេអត់ប៉ះពាល់បាទនឹងមន្ត្រីរាជការស៊ីវិលចំពោះក្រសួងស្ថាប័នយករដ្ឋមន្ត្រីឧបៈហើយនឹងទេសរដ្ឋតីដូចគ្នាជាជំនួយការទីប្រឹក្សាទី2ចំពោះបុគ្គលជាសមាជិកក្នុងក្រុមប្រឹក្សាឬគ្រប់គ្រងក្រុមហ៊ុនឯកជនឬបុគ្គលដែលទទួលបានក្រុមងារអង្គការដូចគ្នាគាត់នៅតែអាចទទួលបានជាទីប្រឹក្សានាយករដ្ឋមន្ត្រីទីប្រឹក្សាក្រសួងការបរទេសក្រសួងមហាផ្ទៃទីប្រឹក្សាទេសរដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីប៉ុន្តែសូមឲ្យគាត់មិនយកងារជារដ្ឋមន្ត្រីឬជាអីទេបាទពួកគាត់មានក្រុមងារអង្គការហើយសម្ដេចធ្លាប់ចេញកោការនេះសម្រាប់ឧត្តមសេនីយ៍នៅប៉ូលីសនៅទាហានម្ដងហើយបើមានពាក្យស័ក្តិជាឧត្តមសេនីយ៍ហើយយើងកុំយកជាអង្គការបើយើងនិយាយជាអង្គការយើងកុំយកជាឧត្តមសេនីយ៍នៅក្នុងស្ថាប័នអានឹងស្តីងគ្នាថាគាត់ឈប់ពាក់ឧត្តមសេនីយ៍គាត់យកអង្គការគាត់លែងទៅធ្វើការក្នុងស្ថាប័ននោះហើយអានេះគឺក្នុងប្រតិបត្តិដូចគ្នាដើម្បីយើងធានាទៅសេចក្ដីសុខភាពហើយសុំទោសឯឧត្តមអ្នកអង្គការលោកអង្គការអាចប៉ះអារម្មណ៍ប៉ុន្តែ
ើងធ្វើទាំងអស់គ្នាកុំអីទៅកុំអោយតែមន្ត្រីមន្ត្រីធ្វើការមិនក៏បងប្អូននៅក្នុងអាជីវកម្មបានអស់ស្មារតីតែការបកគលកិត្តិយសជាទីប្រឹក្សានៅបន្តជូនហើយប្រទេសភាគច្រើនណាគឺអត់ដែលមាន advisor to the prime minister advisor to this ឋានៈស្មារតីអត់មានទេជាកិត្តិយសយើងចេញទៅក្រៅប្រទេសទៅប្រាប់គេខ្ញុំជា advisor ទៅនាយករដ្ឋមន្ត្រីមិនមែនខ្ញុំឋានៈស្មារតីនេះទេនឹងគឺយើងនៅរក្សាទៅដែរអញ្ចឹងអ្នកនៅក្នុងវិស័យឯកជនដូចគ្នាអ្នកជាមេធាវីឬជាអ្នកវិជ្ជាជីវៈសេរីផ្សេងទៀតព្រោះវិជ្ជាជីវៈសេរីមានច្រើនមិនមែនមានតែវិស្វករវាអីអញ្ចឹងមិនអាចគាត់ថាគាត់មានការឡាយក្រុមហ៊ុនវិស្វកម្មរបស់គាត់ឲ្យគាត់ជាទីប្រឹក្សាឋានៈស្មារតីរដ្ឋមន្ត្រីទៀតទៅធ្វើការចរចាមិនពិបាកគាត់ដូចគ្នាដែរវិជ្ជាជីវៈសេរីនេះគឺមានជំរើសពីរគាត់ប្រកបឬមិនប្រកបដោយមន្ត្រីបានន័យថានៅក្នុងក្របខណ្ឌឬក្រៅក្របខណ្ឌបើគាត់ប្រកបបានន័យថាមេធាវីនៅដើរទទួលករណីគេហើយនឹងដោះស្រាយបញ្ហាក្នុងរូបភាពក្រុមហ៊ុនមេធាវីទេគឺសុំមិនអោយមានគឺថាងារជារដ្ឋមន្ត្រីជាអគ្គនាយកជាអីទៅជាមួយមិនបាច់ទេគាត់ជាមេធាវីគាត់អាចជាទីប្រឹក្សាក្រសួងយុតិធម៌ទីប្រឹក្សាឬជំនួយការក្រសួងតែមិនទេបើគាត់នៅមួយថ្ងៃនៅមានការឡាយមេធាវីរបស់គាត់ទៅដែរតែបើគាត់ឈប់ប្រកបក៏អត់ប្រកបទេគាត់ចេញមកអញ្ចឹងគាត់អាចទទួលបានកន្លងទៅយើងតែងតាំងខ្លះជាទីប្រឹក្សាក្រុមប្រឹក្សាអ្នកច្បាប់អីផ្សេងផ្សេងអ្នកដែលមិនប្រកបយើងឲ្យទួលនៅទីបាត់ណាអញ្ចឹងអត់ប៉ះពាល់ទេយើងចែកគ្នាបណ្ដៃថាអ្នកចែកកិត្តិយសយើងឲ្យប៉ុន្តែការលើកទឹកចិត្តយើងត្រូវចែកគ្នាបើអ្នកមានក្របខណ្ឌរដ្ឋឬមួយប្រកបទៅក្នុងកិច្ចមានក្រមងារទៅក្នុងវិស័យឯកជនគឺយកទីប្រឹក្សាតែកុំសុំឲ្យមានងារនយោបាយទៀតអត្តនៈនៅក្នុងនយោបាយតែបើអត់មានប្រកបនៅក្រៅនោះអាចយកឋានៈនយោបាយជាការលើកទឹកចិត្តសុំអញ្ចឹងយើងរៀបចំអញ្ចឹងតែម្ដងហើយអត់សុំទេគឺគ្រាន់តែជូនតំណែងទេឥឡូវនេះខ្ញុំអត់ចោះស្ទង់មតិទេយើងបានប្រជុំធ្វើការងារសមរភាពក្នុងការឯកភាពគ្នាផ្ទៃក្នុងរបស់ជួរដឹកនាំរាជរដ្ឋាភិបាលថ្មីនិងឯកភាពផ្ទៃក្នុងជួរដឹកនាំតបៈហើយបាទឆ្លងហើយយើងធ្វើចំពោះការអនុវត្តចុះអ្នកដែលតែងតាំងហើយនោះមិនទៅពេលបរិយាកាសចេញមកធ្វើមិនទៅអ្នកដែលតែងតាំងកន្លងហើយយើងមិនគេថាភ្លុកទឹកកាច់កោតកលាប់ទេយើងទុករយៈពេល6ខែជូនគេហៅថា grace period ព្រោះទាំងការរៀបចំក្របខណ្ឌហើយដើម្បីឲ្យមន្ត្រីធ្វើការសម្រេចចិត្តផងហើយក៏ដូចជារដ្ឋមន្ត្រីថ្មីដើម្បីធ្វើការវាយតម្លៃនិងសម្រេចចិត្តជួយរបស់ប៉ុន្តែក្រោយពីចេញបរិយាកាសនេះរាល់ការតែងតាំងទីប្រឹក្សាមិនជំនួយការគឺលែងដែលមានគឺត្រូវអនុវត្តតាមក្របខណ្ឌនេះបើមន្ត្រីមានក្របខណ្ឌនៅក្នុងមន្ត្រីរាជការស៊ីវិលកងកម្លាំងប្រដាប់អាវុធគឺអាចឲ្យទីប្រឹក្សាជំនួយការតែមិនមានឋានៈស្មើបន្ថែមលើមុខងារបច្ចុប្បន្នទៀតទេបាទបើសិនជាចង់បានងារគឺត្រូវបោះឋានៈគឺត្រូវបោះបង់ចោលហើយការតែងតាំងនេះមានពីរកម្រិតបើពីរាជក្រឹត្យអ្នកដែលត្រូវបានតែងតាំងអាចមានងារជាអេដាមលោកជំទាវអត់បាច់អណ្ណិតវិធីនឹងចេញមកបន្តទៀតដើម្បីជាការលើកទឹកចិត្តផ្ដល់ជូនទៅការទទួលស្គាល់កម្រិតតាហើយបងប្អូនគិតថាអត់ទេខ្ញុំចង់បានខ្ញុំអត់ត្រូវការនៅក្រសួងទៀតទេខ្ញុំគាត់តែចង់ថាភ្ជាប់ក្រសួងផ្ដល់ជាយោបល់មតិឬមួយកម្រិតតាមួយខ្ញុំអត់យកជាមន្ត្រីរាជការឬមួយក៏ខ្ញុំជួស័ក្តិរបស់ខ្ញុំចេញខ្ញុំសុខចិត្តយកទួលនីតិយកឋានៈស្មើខ្ញុំជួយរីរដ្ឋាភិបាលទៅជួយហើយសូមឲ្យក្រសួងស្ថាប័ននីមួយៗអនុវត្តឲ្យបានបត់ចុះរាល់បញ្ជីសំណើមកទៅត្រូវត្រួតពិនិត្យឡើងវិញចាប់ពីពេលដែលប្រតិកម្មចេញទៅចំពោះអ្នកដែលបានតែងតាំងហើយគឺយើងទុក6ខែដើម្បីជួយនៅក្នុងការសម្រេចចិត្ត
ព្រោះនឹងវាត្រូវប្រើពេលវេលាដើម្បីពិនិត្យវិនិច្ឆ័យនឹងការកែសម្រួលនឹងក្របខណ្ឌទាំងបៀវត្តទាំងប្រាក់បំណាច់បង្គាអីដើម្បីកែសម្រួល សំទោសយើងពេលនេះនិយាយអដឹងអត់ចំប៉ុន្តែខ្ញុំប្រាប់បងប្អូនថាវាពាក់ព័ន្ធទៅនឹងស្ថាប័នដឹកនាំរបស់អង្គភាពរដ្ឋដែលជាអ្នកមានសេនាធិការសេនាធិការឲ្យរដ្ឋាភិបាលក្នុងការបម្រើប្រជាពលរដ្ឋយើងកែសម្រួលទៅយើងមិនធ្វើបដិវត្តទេតែយើងធ្វើកែទម្រង់ខ្លះនៅខាងក្នុងប៉ុន្តែយើងយកអភិក្រមនៃការថែរក្សា នៅយុទ្ធធម៌សម្រាប់បុគ្គលតុល្យភាពជាមួយប្រសិទ្ធភាពនៃការដឹកនាំស្ថាប័នយើងត្រូវគិតយើងមិនកាត់គាត់ចោលទេបើយកជំរើសទី2គឺកាត់គាត់ចោលទាំងអស់បិទច្រកគាត់បិទឲ្យសុំទៀតទេតែយើងបើកច្រកជូនគាត់តែសុំឲ្យមានការសម្បទានមកវិញដើម្បីយើងរួមគ្នាធ្វើការទៅនេះហើយអភិក្រមនៅក្នុងការធ្វើការងាររបស់យើងអ្វីដែលតែតាំងចិត្តតាំងមកឲ្យពីមុនគឺមានហេតុផលដែលខ្ញុំនិយាយ តាមតម្រូវការដើម្បីប្រសិទ្ធភាពការលើកទឹកចិត្តអត់មានអីខុសទេហើយយើងបន្តទៅធ្វើនេះគោលការណ៍ជំរុញគ្រាន់តែកែសម្រួលមួយចំនួនឲ្យមុតស្រួចយើងវាយតម្លៃថាអ្វីដែលមិនទាន់ដើរស្រួលជាងកែសម្រួលប៉ុណ្ណឹងប៉ុន្តែជាយន្តការលើកទឹកចិត្តបន្តទៅទៀតដើម្បីពង្រឹងសាមគ្គីផ្ទៃក្នុងនិងបន្តអនុវត្តអានេះចូលជាខ្ញុំលើកពូប្រមាណថ្ងៃនេះឃើញកសែតលើកតែរឿងស្អីតែងតាំងមន្ត្រីទីប្រឹក្សាឥឡូវចូលជាងនិយាយជំរាបចឹ
ប្រទេសរាជរដ្ឋាភិបាលមិនធ្វើបដិវត្តទេយើងធ្វើការអភិវឌ្ឍផ្អែកទៅលើមូលដ្ឋានដែលមានស្រាប់ធ្វើការកំណែសម្រួលនិងធ្វើការកែសម្រួលមួយចំនួនដើម្បីកាន់តែមានប្រសិទ្ធភាពនេះជាគោលការណ៍ការរៀបចំតែងតាំងកម្រិតថ្នាក់ជាតិក៏ដោយតាមបណ្ដាក្រសួងស្ថាប័នហើយថ្ងៃក្រោយក្រោយជាតិក៏ទៅគិតគូរដូចនេះពពកពន់នេះក៏ពពន់ដល់ថ្នាក់ក្រោមជាតិដែរពួកកន្លងទៅក៏មានអាយដាមអភិបាលអបារងមានលោកទៅដល់អភិបាលរងស្រុកហ៎ដែលជាទីប្រឹក្សាថ្នាក់ស្មារតរដ្ឋមន្ត្រីរមួយរដ្ឋលេខាធិការស្មារតអគ្គនាយកបាទអភិបាលខណ្ឌអភិបាលរងខណ្ឌក៏មានដែរបាទអញ្ចឹងទៅប្រជុំជាឧទាហរណ៍ថាអភិបាលរងខណ្ឌមួយថ្នាក់ស្មារតធំជាងបងស្រីទៀតអញ្ចឹងត្រូវតែបងស្រីហត់ទៅហោឋានៈទីប្រឹក្សាដើម្បីឋានៈខ្ពស់ជាងយូរយូរទៅប្រកួតប្រជែងរឿងឋានៈស្មើខ្ពស់ជាងបាត់បាទបាទកំសុំចេះហើយនេះក្នុងការកំណែតរងរបស់យើងប៉ុន្តែយើងមិនកែតម្រង់ជាកំហុកព្រោះអ្វីដែលមានប្រសិទ្ធភាពដើរមកហើយវាមិនមែនមិនដើរទេតើដែលយើងបានកំណើន7% ជាង2ទសវត្សរ៍ទប់កូវីដបានកើនបង្កើនទប់ដំណឹងសេដ្ឋកិច្ចយើងអាចធ្វើបានទេដោយសាររបស់យើងដើរតែយើងត្រូវកែសម្រួលវាមួយចំនួនដែលនៅមិនទាន់ដើរស្រួលដើម្បីឲ្យកាន់តែដើរប្រសើរទៀតបំរើប្រជាពលរដ្ឋចាប់ផ្ដើមពីការរៀបចំផ្ទះខ្លួនឯងឲ្យរៀបរយគឺក្រសួងស្ថាប័នទីមួយទីមួយនឹងតែម្ដងបាទអញ្ចឹងតែខ្ញុំសូមរំលឹកនិងដាស់តឿនជូនទៅដល់រដ្ឋមន្ត្រីអាដាមលោកជំទាវរដ្ឋមន្ត្រីជាពិសេសរដ្ឋមន្ត្រីថ្មីដែលចូលទៅរៀបចំយើងមានសមាជិកថ្មីនិងសមាជិកចាស់ដើម្បីរៀបចំថ្មីប្រសិទ្ធភាពរួមនឹងការលើកទឹកចិត្តអ្នកខ្លះតឡើងអីផ្សេងផ្សេងត្រូវគិតគូរនៅក្នុងក្របខណ្ឌនេះប្រសិទ្ធភាពនឹងការយកយល់ដើម្បីការសាមគ្គីគ្នាការឯកភាពគ្នាព្រោះបើខ្លាំងមិនក៏ដោយចង់បកកែមិនក៏ដោយបើអត់យើងអត់មានយន្តការស្រួលសម្រាប់រួលវាពំតណោតប្របាក់ធ្វើការហើយបើសិនអត់មានការឯកភាពប្របាក់ធ្វើការចំណុចនេះជាចំណុចដែលគណៈបកប្រជាជនកម្ពុជាឈ្នះលើខ្មែរក្រហម44ឆ្នាំមុនកសាងប្រទេសនៅពេលដែលការលំបាកដែលគេវាយបំបាក់ពីខាងក្រៅដាក់ទណ្ឌកម្មផងអីផងมันអាចវាយយើងបានឆ្លងកាត់ការបោះឆ្នោតច្រើនចំនួនយើងយកឈ្នះដោយសារការសាមគ្គីផ្ទៃក្នុងនិងការយោគយល់គ្នានេះឯងឯកឧត្តមបណ្ឌិតបន្ថែមថាដោយឡែកចំពោះមន្ត្រីនយោបាយដែលមានតួនាទីក្នុងស្ថាប័នរួចហើយដូចជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការអាចទទួលជាទីប្រឹក្សាថ្នាក់ដឹកនាំបន្ថែមហើយអាចផ្ដល់ជូនឋានៈស្មើបានសម្រាប់អ្នកនៅក្នុងវិស័យឯកជនដែលអ្នកខ្លះមានគរមងារជាអ្នកឧកញ៉ានិងឧកញ៉ាហើយត្រូវតែងតាំងជាទីប្រឹក្សាឬជំនួយការក៏មិនអាចមានឋានៈស្មើនោះឡើយឯកឧត្តមនាយករដ្ឋមន្ត្រីបញ្ជាក់ទៀតថាចំពោះអ្នកដែលទទួលបានការតែងតាំងរួចហើយគឺទុករយៈ
េល6ខែជូនដើម្បីឲ្យមន្ត្រីធ្វើការសម្រេចចិត្តផងនិងផ្ដល់ឱកាសជូនថ្នាក់ដឹកនាំតាមក្រសួងស្ថាប័នធ្វើការពីតម្លៃនិងសម្រេចចិត្តជូនអយុបាល់ផងដែរសម្រាប់ការដែលតែងតាំងថ្មីត្រូវអនុវត្តតាមព្រះរាជក្រឹត្យដែលនឹងត្រូវចេញនៅពេលខាងមុខនេះ